ី1បាទបញ្ជាក់រង្វាន់បន្តទៀតបាទសម្រាប់នាំភេទ2ប្រកួតឈ្នះ1ចាញ់1ជុំទី1ចាញ់ច័ន្ទមនហឿននៅបន្ទុជុំទី2យកឈ្នះរត់ប៊ូលូដោយបន្ទុអញ្ចឹងគេមាន4បន្ទុនៅក្នុងដៃមិនទាន់អស់សង្ឃឹមទេអាឡៅចត្រា2ប្រកួតឈ្នះទី2ឈ្នះសន្លប់1ឈ្នះបន្ទុ1 6បន្ទុពេញប្រតែគូមុននេះមកចប់ទៅហើយសម្រាប់ច័ន្ទមនហឿនមកគឺថា3ប្រកួតឈ្នះទី3 9បន្ទុពេញច័ន្ទមនហឿនឈ្នះសន្លប់2ឈ្នះបន្ទុ1បាទអញ្ញាកដាកាត់ក្តីកលោកមីរតនានាំមកជូនដោយការបាវអ្នកតស៊ូដ៏អស្ចារ្យប៊ុនហឿនស៊ីគុំវិចិត្រទឹក3បាទចាំមើលឡាយចត្រាគេផ្ដួលឡាវបានដូចប៊ុនហឿនឬក៏យ៉ាងណាកុំភ្លេចសប្តាហ៍ក្រោយយើងប្រកួតលក្ខណៈមិត្តភាពអន្តរជាតិសម្រាប់ខ្សែក្បាត់ដោយសារជុំទី3គឺសប្តាហ៍ចុងក្រោយសប្តាហ៍ក្រោយនេះនៅតារោជាមួយនឹងឡាវចន្ទ្រាប៉ះថៃទាំង2តែម្ដងកុំភ្លេចមកចូលរួមគាំទ្រឲ្យកម្លាំងចិត្តដល់កីឡាករកម្ពុជាយើងផងទស្សនិកជនដឹកទី1ជួររូបភាពនេះទៅសម្លាញ់អ្នកចាន់លីបាទម្ចាស់ការ៉ាឡានកេរ9ជាប់សារសំណង12តែកពុះធ្វើដំណើរមកពីសុខកំណើតហើយក៏ទស្សនាការប្រកួតនៅតាមឡានផងដែរបាទបើកភេកបាយ័នបាទអញ្ចឹងទូរទស្សន៍នៅក្នុងដៃហើយចុចតែឡាយភេកមកគឺទស្សនាបានគ្រប់ពេលបាទជួនពលសំណាងល្អសម្លាញ់បាទបាទ1-1បាទក៏សម្ញាជូនដល់លោកពូណប់ពលីប្រធានផែនការខណ្ឌពូសែនជ័យផងដែរអាចចូលចិត្តណាស់បដាល់បាយ័នមិនដែរចោលទេបាទទស្សនាគ្រប់ពេលតែម្ដងសូមអរគុណបាទម៉ាត់ឆ្វេងរបស់ឡាយសត្រាល្អណាស់វត្តឆ្វេងមួយទៀតទាត់មកចូលឆ្វេងក៏ចង្កទាត់ស្ដាំសងពីណាផេនមកវិញអត់បញ្ហាសងទៅសងមកលោកស្ដាំម្ដាយរបស់ចត្រាក៏ពូកពោប៉ិនប៉ិនគ្នាទេបាទ1ម៉ែត្រ70ដូចគ្នាទាត់ក្រោមមួយរបស់ណាំភេតចត្រាដើរចូលចូលទាត់ក្រោមមួយសងវិញភ្លាមៗដែរអើលោកស្ដាំពីដៃរបស់ចត្រាណាំភេតគេប្រយ័ត្នដែរម៉ាត់ដៃឆ្វេងល្អណាស់ចត្រាទាត់ស្ដាំសងពីណាំភេតមកវិញទាត់ឆ្វេងវាយវាយឆ្វេងរបស់ចត្រាបាទណាំភេតគេទាត់មកជើងឆ្វេងមកចត្រាចាប់ជាប់ម៉ាត់ឆ្វេងនៅវិញសងភ្លាមភ្លាមកម្ពុជាជាមួយនឹងឡាវទឹកទី2អបធម្មដោយភេសជ្ជៈបើកម្លាំងខារបើអ្នកតស៊ូដ៏អស្ចារ្យឥឡូវយើងមើលឡាវចត្រាកំពុងតែច្រានរលោកទៅមុខទៅហើយហើយឈ្មោះបោះសំលេងយ៉ាងមហាសាលសម្រាប់ការប្រកួតបងប្អូនតកូឡៅឡៅចត្រាសោកសៀតមើលឱកាសតិចសិនប៉ុន្តែច្លោមួយជើងស្ដាំរមាត់អ្នកបដាល់អរទេដាក់ចូលបន្តទៀតបាទមិនទុកគាត់ជើងច្លោដៃគាត់ជើងបដាចូលទៀតណាមវេតចូលឆាំពៀនអ្នកបដាល់ឡៅទូសង្គមជនណាមវេតមួយដៃស្ដាំណាមវេតឡៅចត្រាវាយដកកពួរកពួរគឺ1.70ដូចគ្នាគួរជើងឲ្យចត្រាដួលបាទរឿងឯមនុស្សគួរចាំកន្លែងដួលបាទឡៅចត្រាបោះដៃបោះជង្គង់ជើងមួយគួរជើងឡៅចត្រាអូយបណ្ដប់ដៃរបស់ខ្លួនណាមិញមកដៃមិញនឹងគឺថាចង់ស្រុតណាស់ទៅចង់បាត់ការចងចាំដែរបីនេះបាទមកដៃគេហៅថាមិញនេះគឺមិនបានមាត់ពេញផងបាទគ្រាន់តែជើងជើងចំទេអើចូលទៀតរបស់ណាមភេតចូលចាំពៀនណាមភេតចូលឡៅចត្រាចលោស្ដាំមួយជើងជួយឡៅចត្រាមួយជង្គង់ជួយឡៅចត្រាអូយហើយក៏តាមអោបណាមភេតអោបជាប់អោបជាប់កាច់បោះជង្គង់ជង្គង់ជង្គង់បាទឡៅចត្រាគុំជាប់ពីលើបបាយចេញព្រីអញ្ញាកដាលបីរតនៈក៏ដាក់ចូលមួយដៃជួយឡៅចត្រាល្អណាស់ស្ដាំស្ដាំចត្រាមួយជើងចត្រាអូយល្អណាស់ទៅមិនដឹ
ត់សរបស់ឡាវវិញជង្គង់របស់ឡាវបាទល្អដោយការរំដួលពីនេះចាប់ដាវវាយបន្តទៀតធាក់មួយជើងស្ដាប់របស់ណាំភិតជិតត្រាចាប់អញ្ញាកណ្ដាលក្លេបបាយបាទក្លេបបាយខ្លាចគ្រោះថ្នាក់បាទដៃមួយបាទពេលនេះលែងមួយជើងរបស់ចិត្រាចាប់កន្លែងការពារជឿតិចអីអញ្ញាកណ្ដាលគឺស្ទាបបាទស្ទាបបាទ10%ឡាឡាឡាចូលហើយទេមានបញ្ហាអីក៏ដោយអញ្ញាកណ្ដាលរាប់មកដល់9នៅតែវាយឡៅចត្រាថ្ងៃនេះមាន3បន្ទុកដោយច័ន្ទមនហឿនឬយ៉ាងម៉េចដល់ចូលទៅទៀតបាទណាភេតចូលបោះជង្គង់ឆ្វេងបោះជង្គង់មួយទៀតឡៅចត្រាថ្ងៃនេះធ្វើបានសម្រេចឬយ៉ាងណាមួយជើងស្នាមរបស់ណាភេតឲ្យជួយទៅហើយបាទជួយរបស់ឡៅចត្រានេះតើទៅប្រហាអឺមិនទៅឲ្យអ្នកវាយភ្លេងបាទវាយវាយដាច់ចង្វាក់ភ្លេងបាទអើយដាក់ដៃរបស់ណាំភិតណាំភិតស្ដាំរបស់គេច្បាស់មែនទែនកណ្ដាប់ដៃបាទកណ្ដាប់ដៃគេបោះមកថាស្ដាំនឹងច្បាស់ណាប៉ុន្តែអត់ចំពេញកំហឹងទេបាទអូយអូពុតចប់ទៅទី2ទឹកទី3 Round 3 Round 3បាទទៅទៀតហើយឡៃចត្រាអ្នកផ្ដាល់ខេត្តកំពង់ស្ពឺបាទចូលមកតបសោកម្លៀមម្លៀមមកអើយនាំមកជូនដល់ខារ៉ាបាវអ្នកតស៊ូដ៏អស្ចារ្យបាទលោកស្ដាំតក់ឆ្វេងអើយបាទទឹកទី3មកជើងស្ដាំមកជើងស្ដាំនេះគឺថាណាមើលណាលោកស្ដាំលាច់ញ៉ាសាច់ញ៉ាសាច់នេះមួយពេញណាស់បាទអូយបាទមិនជឿក៏ប្រមាថបាទថ្ងៃនេះមិនជឿក៏ប្រមាថឌីឌីមួយជឿក៏ជឿអូយមក 100% ពេញពេញមើលម្ដងទៀតបាទឡៅចត្រាបោះដៃស្ដាំទៅបោះមកជើងឆ្វេងពីគេជឿអូយបាទលៀនរៀលពីក្រុមហ៊ុនខារ៉ាបាវជូនឡៅចត្រាញ៉ាសាច់បាទបុនលឿនក៏ស៊ីទឹក3តំណាងខារ៉ាបាវជូនថាវិការសុទ្ធ3សប្តាហ៍ហើយលៃចត្រាបានមកលៀនមកលៀន3ដងរបស់ខារ៉ាបាវអ្នកតស៊ូដ៏អស្ចារ្យអបអរសាទរលៃចត្រាមួយទៀតអូព្រោះតែសប្តាហ៍ក្រោយបងបង្ការរបស់លៃចត្រាមកប្រគួតនៅទីនេះគឺលៃចន្ទ្រាចាសូមអបអរសាទរបានខ្លាំងខ្លាំងម្ដងទៀតជូនដល់បាទបកគរក្រហមដែលបានផ្ដួលឲ្យដៃគូសម្លាប់នៅក្នុងទឹកទី3ផ្ដួលឲ្យសម្លាប់ទឹកទី3 The Red Corner Cambodia